រយៈពេលតែ3ថ្ងៃប៉ុណ្ណោះពោលចាប់ពីថ្ងៃទី25ដល់ថ្ងៃទី27ខែតុលាឆ្នាំ2019អតីតក្រុមប្រឹក្សាឃុំមកពីអតីតគណៈបក្សសង្គ្រោះជាតិនិងសមាជិកគាំទ្រចំនួន14នាក់នៅខេត្តស្វាយរៀងបានចូលសារភាពនិងសុំរួមរស់ជាមួយគណៈបក្សប្រជាជនកម្ពុជាហើយបានប្រកាសថាពួកគេនឹងមិនដើរតាមផែនការក្បត់ជាតិរបស់តន្តិតសំនិងស៊ីនោះឡើយអ្នកគាំទ្រនិងអតីតក្រុមប្រឹក្សាឃុំរបស់អតីតគណៈបក្សសង្គ្រោះជាតិដែលបានចូលសារភាពនិងចូលរួមជីវភាពនយោបាយជាមួយគណៈបក្សប្រជាជនកម្ពុជារួមមាននៅស្រុករមៀហែកក្រុងស្វាយរៀងស្រុកស្វាយជ្រុំស្រុកចន្ទ្រាស្រុកកំពង់រោស្រុកស្វាយទៀបនិងក្រុងបាវិតស្រុកចន្ទ្រាគឺលោកមុំសួនសុមាលីអាយុ38ឆ្នាំនៅភូមិជេកឃុំសំរោងអតីតបេក្ខជនក្រុមប្រឹក្សាឃុំសំរោងស្រុកស្វាយជ្រុំគឺលោកអ៊ុងជីអាយុ69ឆ្នាំអតីតអនុប្រធានប្រតិបត្តិស្រុកស្វាយជ្រុំអតីត CNOP រស់នៅភូមិត្រោកឃុំតាសួរស្រុកកំពង់រោរួមមានលោកហ៊ុនយ៉ាប់អតីតក្រុមប្រឹក្សាជំនុំទី2ឃុំថ្នោតអ្នកស្រីខៀវហុលអាយុ72ឆ្នាំលោកហ៊ុនហួរអាយុ52ឆ្នាំលោកហ៊ុនហាងអាយុ49ឆ្នាំនិងអ្នកស្រីហ៊ុនណេអាយុ31ឆ្នាំអ្នកទាំង5នាក់រស់នៅភូមិក្បាលថ្នល់ឃុំថ្នោតស្រុកកំពង់រោស្រុករមេហែកគឺលោកប៉ឹងសារំអាយុ55ឆ្នាំរស់នៅភូមិប្រមាត់5ឃុំកំពង់ត្រាចនិងលោកយ៉ែនសេហាអាយុ34ឆ្នាំរស់នៅភូមិប្រមាត់5ឃុំកំពង់ត្រាចក្រុងបាវិតគឺលោកសៅវ័យអាយុ55ឆ្នាំមានទីលំនៅភូមិច្រកម្ទេសសង្កាត់ច្រកម្ទេសក្រុងស្វាយរៀងគឺលោកសេកសាវឿនអាយុ35ឆ្នាំរស់នៅភូមិទីហ៊ានក្រោមសង្កាត់ស្វាយទឿលោកពាកវណ្ណាអាយុ42ឆ្នាំរស់នៅភូមិជេកសង្កាត់ជេកនិងលោកអ៊ុងធឿនអាយុ52ឆ្នាំរស់នៅភូមិជេកសង្កាត់ជេកក្រុងស្វាយរៀងស្រុកស្វាយទៀបគឺលោកងួនបូរ៉ាអាយុ46ឆ្នាំអតីតបេក្ខជនត្រៀមក្រុមប្រឹក្សាស្រុករស់នៅភូមិអង្គតាមុខឃុំប្រសូតអ្នកគាំទ្រនិងអតីតក្រុមប្រឹក្សាឃុំពីអតីតគណៈបក្សសង្គ្រោះជាតិទាំង14នាក់បានប្រកាសថាពួកគេមិនចូលរួមជាមួយផែនការផ្ដួលរំលំរដ្ឋាភិបាលស្របច្បាប់ការចេញពីការបោះឆ្នោតនោះឡើយនិងបានយល់ឃើញពីការដឹកនាំដ៏ត្រឹមត្រូវប្រកបដោយគតិបណ្ឌិតរបស់ប្រមុខរដ្ឋាភិបាលនិងគណៈបកប្រជាជនកម្ពុជាដែលមានសម្ដេចតេជោហ៊ុនសែនជាមេដឹកនាំសូមបញ្ជាក់ថាតន្តិតសំនិងស៊ីបានប្រកាសវិលចូលប្រទេសកម្ពុជាវិញនៅថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2019ខាងមុខក្នុងគោលបំណងធ្វើរដ្ឋប្រហារខុសច្បាប់ដើម្បីផ្ដួលរំលំរដ្ឋាភិបាលកម្ពុជាក្រោយប្រកាសវិលចូលប្រទេសលោកបានអំពាវនាវឲ្យកងទ័ពផ្ដាច់ខ្លួនពីរដ្ឋាភិបាលទៅចុះចូលជាមួយខ្លួនដោយប្រកាសថានឹងផ្ដល់ថវិកាលើកទឹកចិត្តដល់ពួកគេមិនតែប៉ុណ្ណោះមេដឹកនាំក្រុមឧទាមថែមទាំងបានអំពាវនាវប្រឆាំងរដ្ឋធម្មនុញ្ញដោយបង្កប់ឲ្យព្រះមហាក្សត្រដាក់រាជដើម្បីរំលាយរបបប្រជានិយមថែមទៀតផងសាររបស់ឧក្រិដ្ឋជនសំរងស៊ីត្រូវបានរដ្ឋាភិបាលកម្ពុជាស្ថាប័នតុលាការកងកម្លាំងសមត្ថកិច្ចនិងកងទ័ពគ្រប់លំដាប់ថ្នាក់ចាត់ទុកថាជាអំពើល្មើសច្បាប់ដ៏ធ្ងន់ធ្ងរបំផុតដែលបង្កគ្រោះថ្នាក់ភាពបឹកបោរដល់ប្រទេសជាតិនិងប្រជាពលរដ្ឋហើយប្រកាសចាត់វិធានការតាមច្បាប់និងទូនីតិដើម្បីការពារសន្តិភាពស្ថិរភាពនិងការអភិវឌ្ឍសង្គមជាមួយគ្នានេះស្ថាប័នមានសមត្ថកិច្ចបានប្រមានថាអ្នកចូលរួមនិងគាំទ្រដល់ផែនការរដ្ឋប្រហាររបស់តន្តិតសំនិងស៊ីនឹងត្រូវផ្ដំទាតោទៅតាមច្បាប់ពីបទរួមគំនិតក្បត់ដែលប្រឈមនឹងការដាក់ពន្ធនាគារពី15ដល់30ឆ្នាំទោះជាយ៉ាងនេះក្តីសម្រាប់អ្នកដែលចូលសារភាពទទួលកំហុសនឹងត្រូវអនុញ្ញាតឲ្យរួចទោសឡើងវិញជាអតីតគណៈបក្សសង្គ្រោះជាតិឥឡូវខ្ញុំមកចេញពីគណៈបក្សសង្គ្រោះជាតិដើម្បីមកគាំទ្រគណៈបក្សប្រជាជនព្រមទាំងក្រុមគូសាររបស់ខ្ញុំមានភារកិច្ចរបស់ខ្ញុំព្រមទាំងកូនហើយកូនមាន3ណាស់ចឹងហ៎បាទកូនមាន3ណាស់កូនទី1ឈ្មោះហ៊ុនហូកូនទី2ឈ្មោះហ៊ុនហាងកូនទី3ឈ្មោះហ៊ុនណេ
ដូច្នេះទៅលើបញ្ហានេះការចេញពីគណៈបកនេះដោយនាមខ្ញុំយល់ឃើញថាគណៈបកសង្គ្រោះជាតិអមានការបង្កបាត់បញ្ហាជាច្រើននៅក្នុងសង្គមបាទហើយដូច្នេះខ្ញុំជាតំណាងឲ្យក្រុមគ្រួសារខ្ញុំទាំងអស់គ្នាហ្នឹងដែលមានឈ្មោះដោយអស់លោកបានដឹងស្រាប់ហើយខ្ញុំបានរៀបរាប់ឲ្យហើយដូច្នេះគាត់ក៏មានការហោដោយខ្ញុំនេះជាមេគ្រួសារជាឪពុកម្ដាយរបស់គេនេះគឺកូនគឺចេញមកតាមខ្ញុំអស់ហើយដូច្នេះសូមអស់លោកក៏កុំមានការអារម្មណ៍ទៅពេកទៅពលទៅលើក្រុមគ្រួសារខ្ញុំកូនប្រពន្ធរបស់ខ្ញុំគឺចេញមកអស់ហើយដូច្នេះរស់នៅពួកបងប្អូនគ្នាហ្នឹងព្រោះនៅភូមិបាត់ថ្នល់ភូមិថ្នល់ស្រុកកំពង់រោខេត្តស្វាយរៀងក្នុងនោះខ្ញុំបានរៀបរាប់ឲ្យជាអតីតគណៈបកប្រជាជាតិដោយខ្ញុំយល់ឃើញថាអង្គើក្បត់ជាតិបើប្រាស់ប្រជាជនមិនដែលឃើញធ្វើអ្វីជួយដល់សង្គមជាតិមានតែការញុះញង់ហុចអាលធ្វើឲ្យសង្គមជាតិបែកបាក់គ្នាធ្វើឲ្យបរទេសមើលងាយជាតិឯងដល់តាមសង្គមទីគ្មានការរីកចម្រើនអ្វីសោះមានតែអស់ទ្រព្យសម្បត្តិគោក្របីដីស្រែសង្គមទីបោកប្រាស់មហាបោកប្រាស់ធ្វើឲ្យជាតិឯងស្អប់ជាតិខ្លួនឯងចង់កັບសម្រាប់គ្នាឯងហើយមើលងាយព្រះមហាក្សត្រថែទៀតសំគាល់ជាជួងក្បត់ទៀតខ្ញុំឈប់ដើរតាមសំគាល់ទៀតហើយចង់មករួមរស់ជាមួយគណៈបកប្រជាជនវិញម្ដងព្រោះគណៈបកប្រជាជនចេះយកចិត្តទុកដាក់ប្រជាជនគ្រប់បែបយ៉ាងមានការអភិវឌ្ឍគ្រប់បែបយ៉ាងនឹងធ្វើអ្វីៗគ្រប់បែបយ៉ាងដើម្បីប្រជាជនទាំងអស់យកផ្សាយក៏ប៉ុណ្ណឹងបាទមិនចឹងខ្ញុំសូមអរគុណតែប៉ុណ្ណឹងសូមអរគុណបាទអរគុណកម្បាតឈ្មោះប៉ុងសរមអាយុ55ឆ្នាំរស់នៅភូមិវត្ត5ឃុំវងត្រាចស្រុកមេហែកខេត្តស្វាយរៀងនឹងរូបខ្ញុំបាទឈ្មោះជែនសីហាអាយុ34ឆ្នាំរស់នៅភូមិប្រមាត់5ឃុំកំពង់ត្រាចស្រុកពមៀហៃខេត្តស្វាយរៀងពីមុនរូបខ្ញុំបាទព្រមទាំងឪពុកជាសកម្មជនរបស់គណៈបកសង្គ្រោះជាតិដែលដឹកនាំដោយតន្ត្រីសំរងស៊ីអរិយៈពេល10ឆ្នាំដែលរូបខ្ញុំបាទព្រមទាំងឪពុកដើរតាមគោលនយោបាយរបស់គណៈបកសង្គ្រោះជាតិដឹកនាំដោយតន្ត្រីសំរងស៊ីនេះយើងខ្ញុំមើលទៅថាមិនមានភាពរីកចម្រើនឃើញតែការគៀងគរប្រមូលផ្ដុំប្រជាពលរដ្ឋឲ្យគេធ្វើបាតុកម្មប្រឆាំងនឹងរាជរដ្ឋាភិបាលស្របច្បាប់សពថ្ងៃហើយនាពេលថ្មីថ្មីនេះតន្ត្រីសំរងស៊ីបានជេរប្រមាថអង្គព្រះមហាក្សត្រដែលជាទីគោរពសក្ការៈនៃយើងដ
ដោយមើលឃើញទាំងធ្វើក្បត់ជាតិបែបនេះយើងខ្ញុំអស់ជំនឿឈប់ដើរតាមជន់ក្បត់ជាតិទៀតហើយយើងខ្ញុំទាំងពីរនាក់ពិនិត្យឃើញថាមានតែគណៈបកប្រជាជនកម្ពុជានឹងដែលដឹកនាំដោយសម្ដេចតេជោហ៊ុនសែនមួយទេដែលដឹកនាំប្រទេសជាតិមានការអភិវឌ្ឍរីកចម្រើនលើគ្រប់វិស័យទាំងអស់មានដូចជាសាលារៀនមន្ទីរពេទ្យពីនថ្នល់វត្តអារាមជាដើមនិងសមិទ្ធិផ្សេងៗជាច្រើនទៀតដូច្នេះខ្ញុំបាទព្រមទាំងឪពុកសោអំពាវនាវដល់សកម្មជនដែលជាសមាជិកគណៈបកសង្គ្រោះជាតិទាំងអស់ចូលរួមរស់ជីវភាពនយោបាយជាមួយគណៈបកប្រជាជនកម្ពុជាដូចជារូបខ្ញុំបាទព្រមទាំងឪពុកដែរជាចុងក្រោយនេះខ្ញុំបាទព្រមទាំងឪពុកសូមគោរពជូនពរដល់សម្តេចតេជោហ៊ុនសែនឲ្យមានសុខភាពល្អនិងសមកបតែពុទ្ធពរទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីគ្លៀងគ្លៀដោយសូមអរគុណខ្ញុំបាទឈ្មោះសេចក្ដីបឿនភេទប្រុសអាយុ35ឆ្នាំរស់នៅភូមិទីហានក្រោមសង្កាត់ស្វាយទឿក្រុងនឹងខេត្តស្វាយរៀងបាទខ្ញុំជាអតីតឃុំព្រឹក្សាឃុំសង្កាត់ស្វាយទឿជាអតីតណាគណៈបកសង្គ្រោះជាតិខ្ញុំបាទសូមលាលែងចេញពីគណៈបកសង្គ្រោះជាតិដោយយល់ឃើញថាគណៈបកនេះគ្មានការរីកចម្រើនចំពោះជាតិនិងសង្គមឡើយបាទខ្ញុំបាទនឹងចូលរួមជាមួយគណៈបកប្រជាជននិងធ្វើជាប្រជាជនធម្មតាហើយដោយយល់ថាគណៈបកប្រជាជនបានកសាងនិងធ្វើមានការរីកចម្រើនអភិវឌ្ឍគ្រប់លើវិស័យហើយនេះហើយខ្ញុំសូមលាលែងចេញពីគណៈបកសង្គ្រោះជាតិនិងជាហើយនឹងរួមរស់ជាមួយគណៈបកប្រជាជននិងធ្វើជាប្រជាពលរដ្ឋធម្មតាជាចុងក្រោយខ្ញុំបាទអំពាវនាវទៅដល់ប្រជាជននិងប្រជាពលរដ្ឋទាំងអស់កុំឲ្យជឿឬទុកចិត្តទៅលើទួនដិតសំរងស៊ីខ្ញុំបាទមកខ្ញុំយកពីនៅឃុំក្រោកត្រកពងរកខេត្តបៃរៀងជាអតីតគណៈបកសង្គ្រោះជាតិជាទទួលពីគុំថ្នោតក្នុងនោះខ្ញុំបាទបានយល់ឃើញថាទៅបច្ចុប្បន្នខ្ញុំសូមចុះចេញពីគណៈបកសង្គ្រោះជាតិទៅគាំទ្រគណៈបកប្រជាជនដោយយល់ឃើញថាគណៈបកប្រជាជនបំរើប្រជាពលរដ្ឋនិងមានការស្ថាបនាឲ្យរាជការស្ពន់គ្រប់បែបយ៉ាងតាំងពីផ្លូវថ្នល់តាំងពីអ្វីផ្សេងៗគឺថាមានការរៀបដកដាល់ពីច្រើនមើលឃើញគឺកាក់ផ្ដៃគឺចឹងដូច្នេះខ្ញុំមើលឃើញទៅការរៀបចំរើដូច្នោះបាទខ្ញុំចេញពីគណៈបកប្រជាជាតិដើម្បីទៅគាំទ្រគណៈបកប្រជាជនកាត់តាំងពីពេលនេះតរៀងទៅអត់មានងាករេបាទហើយក្នុងនោះទៀតមានអ្វីទេខ្ញុំសូមជូនពរនេះទាំងអស់លោកបំរើកិច្ចការងារទាំងអ្នកទទួលខុសត្រូវក្នុងបាក់បំរើកិច្ចការងារនឹងឲ្យបានទទួលជោគជ័យតរៀងទៅបំរើជាប្រយោជន៍ឲ្យបានរីចម្រើនតទៅថ្ងៃអនាគតបាទសូមអរ
ខ្ញុំបាទឈ្មោះហ៊ុនហាងភេទប្រុសអាយុ49ឆ្នាំនៅភូមិវ៉ាខ្នោតឃុំថ្នោតស្រុកពងរោខេត្តស្វាយរៀងដោយខ្ញុំបានមើលឃើញអំពើក្បត់ជាតិរបស់គណៈបកសង្គ្រោះជាតិដែលបានប្រមាថមើលងាយព្រះមហាក្សត្រដោយមើលឃើញថាអំពើក្បត់ជាតិរបស់សំរងស៊ីដែលបានរៀបចំផែនការផ្ដួលរំលំរដ្ឋាភិបាលស្របច្បាប់ដែលកើតចេញពីបោះឆ្នោតនិងដោយមើលឃើញថាគណៈបកសង្គ្រោះជាតិគ្មានការរីកចម្រើនចំពោះជាតិនិងសង្គមហើយគណៈបកសង្គ្រោះជាតិដើរបំផុសបំផុលដោយឲ្យវឹកវរដល់សង្គមនិងមិនឲ្យប្រជាពលរដ្ឋបានសុខដូច្នេះហើយទើបខ្ញុំមើលឃើញអំពើល្អរបស់គណៈបកប្រជាជនដែលមានការអភិវឌ្ឍរីកចម្រើនគ្រប់វិស័យទើបរូបខ្ញុំសម្រាប់ចិត្តចូលរួមជីវភាពជាមួយគណៈបកប្រជាជនកម្ពុជាខ្ញុំបាទឈ្មោះសៅវៃលោកខោនមេបកភូមិក្រមទេសខាងគណៈបកសង្គ្រោះជាតិឥឡូវខ្ញុំបានមកចូលសារភាពជាមួយគណៈបកប្រជាជននៅថ្ងៃទី25ខែ10 2019ហើយគេឲ្យខ្ញុំតែឲ្យខ្ញុំឡើងទៅខេត្តទីមិត្តជើងឯងទី25តែខ្ញុំអត់ទៅទេខ្ញុំរកចិត្តនៅសារភាពនៅជាមួយគណៈបកប្រជាជនមូលហេតុអីដែរបងប្រមចូលសារភាពខ្ញុំនឹកឃើញថាមើលទៅមេខ្ញុំគាត់មិនអាចចូលមកទឹកដីប្រទេសខ្មែរវិញបានខ្ញុំមកចូលសារភាពទៅចា៎បាទចូលឃើញអញ្ចឹងអីបាទបាទបាទមានអីទៀតដែរហ្នឹងហើយមួយអង្គធឿនហៅក្រៅក្នុងហៅតុលពីមុនខ្ញុំចូលគណៈបកសំរងស៊ីឥឡូវខ្ញុំដកខ្លួនចេញពីគណៈបកសំរងស៊ីមករួមរស់នៅជាមួយគណៈបកប្រជាជនវិញតាមមើលឃើញដោយសារការមើលឃើញរបស់សំណាច់ដឹកនាំជាពលរដ្ឋយើងបានល្អរីកចម្រើនទៅមុខហើយម្យ៉ាងទៀតខ្ញុំដឹងកំហុសខ្លួនឯងក៏សំរងស៊ីនេះវាក្បត់ជាតិវាមិនល្អជាមួយយើងទេវាបោកប្រាស់យើងឲ្យយើងឆ្លក់បង្វេងនៅតាមសម្ដីរបស់វាតាមការពិតវាបានតែបោកប្រឆោតយើងទេដូច្នេះបងប្អូនដែលចូលគណៈបកអង្គជាតិសូមដកខ្លួនចូលគណៈបកប្រជាជនដូចខ្ញុំទៅរដ្ឋាភិបាលអត់មានយកទុកយកភ័យអីទេព្រោះរដ្ឋាភិបាលអ្នកដឹកនាំដ៏ល្អសម្រាប់យើងអរគុណសម្បត្តិពីបណ្ណាអតីតគណៈបកសង្គ្រោះជាតិឥឡូវនេះខ្ញុំរៀនលែងចេញពីគណៈបកសង្គ្រោះជាតិហើយបាទព្រោះខ្ញុំឃើញទង្វើរបស់លោកសំរង្ស៊ីគាត់ទង្វើគាត់ក្បត់ជាតិអញ្ចឹងខ្ញុំសូមលៀនលែងបាទសូមរួមរស់នៅជាមួយគណៈបកប្រជាជនមិញបាទ
ព្រោះមានតែសម្ដេចដៃជូគឺជាប្រធានគណៈបកជានាយករដ្ឋមន្ត្រីស្របច្បាប់បាទហើយសូមបងប្អូនទាំងអស់ដែលទ្រាំទ្រគណៈបកសង្គ្រោះជាតិពីមុនសូមកុំជឿឃោសនារបស់លោកសំរស៊ីបាទលោកសំរស៊ីគាត់ក្បត់ជាតិគាត់ចង់គ្រូរំលំរីថតរដ្ឋាភិបាលច្រកស្របច្បាប់បាទសូមអរគុណបាទបាទខ្ញុំបាទឈ្មោះមុំស៊ូនសមាលីអាយុ38ឆ្នាំរស់នៅភូមិចៃឃុំសំរោងស្រុកចន្ទ្រាខេត្តព្រះរៀងអតីតបេក្ខជនក្រុមប្រឹក្សាឃុំលំដាប់ដីរៀងទី7គណៈបកសង្គ្រោះជាតិដែលយកឃើញទង្វើបទជាតិរបស់តន្តិតសំរងស៊ីប្រមាថព្រះមហាក្សត្រនិងផ្ដួលរំលីរដ្ឋាភិបាលស្របច្បាប់ហេតុដូច្នេះរូបខ្ញុំនិងក្រុមគ្រួសារមិនអាចទទួលយកបានសូមដកខ្លួនចេញពីគណៈបកសង្គ្រោះជាតិមករួមរស់ជាមួយអាញាធរភូមិឃុំក៏ដោយគណៈបកប្រជាជនកម្ពុជាតនេះទៅបាទសូមអរគុណបាទខ្ញុំបាទឈ្មោះអង្គជីជាអនុប្រធានប្រណិបត្តិស្រុកតៃជ្រុំដូច្នេះថ្ងៃនេះគឺខ្ញុំឈប់ចាញ់បោកជនក្បត់ជាតិសំនឹងទីទៀតហើយដូច្នេះហើយថ្ងៃនេះខ្ញុំក៏បដិញ្ញាចិត្តដើម្បីចូលរួមរស់ជាមួយនឹងរដ្ឋាភិបាលដើម្បីធ្វើជាប្រជាជនល្អនៅក្នុងរដ្ឋាភិបាលសាថ្មីរបស់ពលយើងមិនចាញ់បោកជនក្បត់ជាតិសំនឹងទីទៀតទេហើយសូមទាវនាវបងប្អូនកុំចាញ់បោកឃោសនារបស់ជនក្បត់បន្តទៅទៀតមករួមរស់ជាប្រជាពលរដ្ឋធម្មតាដូចយើងខ្ញុំទាំងអស់គ្នាប្រជាជនយើងទាំងអស់គ្នានៅក្នុងស្រុកភូមិរបស់យើងហើយថ្ងៃមក9វិច្ឆិកាបងប្អូនកុំទៅបង្ហូរឈាមជំនួសជនក្បត់ដែលថាមកចូលមករួមរស់នៅក្នុងស្រុកយើងវិញហាក់ឲ្យបងប្អូនទៅគ្រប់គ្រងកុំជឿឲ្យសោះយើងលែងជឿទាំងអស់គ្នាបាទមករួមរស់ជាប្រជាពលរដ្ឋធម្មតាដូចគេឯងចឹងជំរាបសួរបងប្អូនជាប្រជាពលរដ្ឋទាំងអស់ទូទាំងប្រទេសកម្ពុជាទាំងអស់ហើយខ្ញុំបាទឈ្មោះងុនបូរ៉ាសប្ដថ្ងៃរស់នៅភូមិអន្តមោកឃុំបសោតស្រុកស្វាយទាបខេត្តស្វាយរៀងពីមុនអតីតខ្ញុំជាសកម្មជនរបស់គណៈបកសង្គ្រោះជាតិហើយចាប់ពីថ្ងៃនេះតទៅគឺខ្ញុំមកចូលរួមរស់ជាមួយនឹងគណៈបកប្រជាជនកម្ពុជាដោយសារខ្ញុំយល់ថាគណៈបកសង្គ្រោះជាតិតាំងពីខ្ញុំដែលចូលជាមួយនឹងគណៈបកសង្គ្រោះជាតិមកគឺមើលទៅគឺអត់មានការអភិវឌ្ឍហើយជាពិសេសខ្ញុំងាកមកគណៈបកប្រជាជននេះគឺខ្ញុំមិនមានចង់បានផលប្រយោជន៍ផ្ទាល់ខ្លួនទេគឺខ្ញុំមករួមរស់នេះគឺដើម្បីរីចម្រើនផលប្រយោជន៍បងប្អូនទាំងអស់គ្នាហើយក៏ដោយសង្គមគ្រួសាររបស់ខ្ញុំដោយសារតែខ្ញុំយល់ថាគណៈបកប្រជាជនកម្ពុជាដឹកនាំដោយសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនគាត់មានការវៃឆ្លាតក្នុងការដឹកនាំប្រទេសជាតិឲ្យរីកចម្រើនដូចសព្វថ្ងៃនេះហើយជាចុងក្រោយនេះខ្ញុំសូមអំពាវនាវដល់ប្រជាពលរដ្ឋទាំងអស់កុំជឿលើសម្ដីញុយញងរបស់ទណ្ឌិតសំរងស៊ីតទៅទៀតបាទសូមអរគុណ